លោកគ្រូអើត្រឡប់ទៅវិញដើម្បីឲ្យសង្គមនឹងមានសិលធម៌ល្អឡើងវិញជាពិសេសកុមារឬក៏យុវវ័យក្មេងជំទង់ហ្នឹងឲ្យមានសិលធម៌សុជីវធម៌ល្អហ្នឹងគេគួរតែបញ្ជាក់ការយល់ដឹងផ្នែកទាំងអស់ហ្នឹងតាំងពីនៅក្នុងសាលារៀនឬមួយក៏យ៉ាងម៉េចដែរលោកគ្រូនៅតាំងពីនៅក្នុងមតីនៅក្នុងគ្រួសារឡើងនិយាយរួមទៅមិនមែនត្រឹមតែក្នុងសាលារៀនទេគឺនៅក្នុងគ្រួសារខ្ញុំផ្ដោតទៅលើនៅក្នុងគ្រួសារមុនចា៎បាទមានទ្រឹស្ដីចិត្តសាស្ត្រជាច្រើនដែលនិយាយពីចំណុចហ្នឹងដូចជាទ្រឹស្ដីមួយគេហៅ psycho ecological system ចា៎គេហៅប្រព័ន្ធបរិស្ថានប្រព័ន្ធបរិស្ថានសង្គមហើយនិងកត្តាចិត្តសាស្ត្រទ្រឹស្ដីរបស់អ្នកប្រាជ្ញមួយគាត់ឈ្មោះ Bronwyn Brenner គាត់លើកឡើងថាគ្រួសារមានឥទ្ធិពលខ្លាំងបំផុតទៅលើការរីកលូតលាស់របស់កូនបាទបន្ទាប់មកបានបរិយាកាសសង្គមសាលាជាអ្នករួមចំណែកអញ្ចឹងបើសិនជាគ្រួសារយើងតម្រង់ទិសគ្រួសារមួយបានល្អបរិបត្តិគ្រួសារនឹងល្អឥទ្ធិពលរបស់គ្រួសារនឹងធ្វើឲ្យក្មេងនឹងរស់នៅក្នុងស្ថានភាពមួយល្អចា៎ឃើញទេបាទត្រឡប់មកវិញខ្ញុំឧទាហរណ៍មួយនៅពេលដែលក្មេងកើតឡើងក្មេងយ៉ាងម៉េចនៅពេលដែលគាត់កើតភ្លាមដែលគាត់សម្គាល់នៅពេលក្មេងកើតភ្លាមសកម្មភាពស្អីទៅដែលក្មេងធ្វើមុនគេបំផុតចាយំឬកូនបាទងាយបំផុតយំយំបាទអញ្ចឹងសួរថាម៉េចបានយំចាឃើញណាបាទយំជាសញ្ញាណមួយដែលបង្ហាញពីទំនាក់ទំនងចាយំជាសញ្ញាណមួយបង្ហាញថាខ្ញុំត្រូវការការយកចិត្តទុកដាក់ខ្ញុំត្រូវការការថ្នាក់ថ្នមខ្ញុំត្រូវការការថែទាំនៅក្នុងលក្ខណៈចិត្តសាស្ត្រគេប្រាប់ថាចុះបើសិនជាក្មេងមិនទទួលបានការថ្នាក់ថ្នមក្មេងមិនទទួលបានការថែទាំនៅពេលដែលខ្ញុំយំតែមានឯកាឡាចាត្រូវមានការត្រូវឪពុកម្ដាយមកលួងឬក៏មកថ្នាក់ថ្នមនឹងបានខ្ញុំសួរទៅវិញថាខ្ញុំឧទាហរណ៍ថាបើសិនជាក្មេងមួយកើតមកគេទុកចោលចាយើងសាកសម័យមើលយ៉ាងម៉េចវិញដូចខ្ញុំប្រាប់ថាយំជាសញ្ញាណមួយដែលខ្ញុំត្រូវការទំនាក់ទំនងចាខ្ញុំអាចត្រូវការការយកចិត្តទុកដាក់ខ្ញុំអាចត្រូវការការផ្ដល់ឲ្យខ្ញុំហេវឧទាហរណ៍អញ្ចឹងឃើញណាបាទសិតតែសញ្ញាទាំងអស់ហ្នឹងអញ្ចឹងខ្ញុំអត់ផ្ដល់ឲ្យអីទាំងអស់តែយ៉ាងម៉េចក្មេងហ្នឹងបានន័យថាតម្រូវការមូលដ្ឋានដំបូងរបស់គាត់អត់ទទួលបានការបំពេញដូចបាទដូចយើងមនុស្សធំអញ្ចឹងបើសិនជាយើងចង់បានការថ្នាក់ថ្នមពីអ្នកណាម្នាក់ប៉ុន្តែយើងអត់បានការថ្នាក់ថ្នមពីអ្នកហ្នឹងយើងមានអារម្មណ៍យ៉ាងម៉េចអត់សូវសប្បាយចិត្តឃើញណាចា៎ក្មេងទោះបីជាក្មេងមិនបានប្រាប់យើងក៏ដោយប៉ុន្តែវាជារឿងមួយចាំបាច់ដែលគេត្រូវការការថ្នាក់ថ្នមគេត្រូវការការថែទាំបើសិនជាមិនទទួលបានការថ្នាក់ថ្នមការថែទាំគេអាចប្រឈមមុខនឹងសម្ពាធផ្នែកផ្លូវចិត្តរបស់គេចាំពីតូចមកឃើញទេខ្ញុំអាចคลายជាក្មេងមួយដែលមិនមានទំនាក់ទំនងល្អនៅក្នុងសង្គមខ្ញុំคลายជាក្មេងមួយដែលអត់ចេះស្កប់ស្កល់ក្នុងចិត្តរបស់ខ្ញុំឃើញទេបាទសិតតែជាបញ្ហាទាំងអស់ដែលកើតឡើងចឹងបានខ្ញុំលើកឡើងថាការអប់រំផ្នែកផ្លូវចិត្តមែនធំហើយបានអប់រំតាំងពីចាប់បដិសន្ធិមកនៅក្នុងទ្រឹស្ដីមួយចំនួនគេនិយាយតាក់ទងទៅនឹងគេហៅទ្រឹស្ដី attachment ចា៎បាទ attachment បានន័យថាទ្រឹស្ដីតាក់ទងទៅនឹងអារម្មណ៍ផ្សារភ្ជាប់ចា៎បាទបានន័យថា
មនុស្សត្រូវការរស់នៅក្នុងសង្គមយើងអត់អាចរស់នៅក្នុងព្រៃម្នាក់ឯងទេបើសិនជាយើងកើតមកត្រូវបានទុកចោលនៅក្នុងព្រៃម្នាក់ឯងយើងនឹងក្លាយទៅជាមនុស្សមួយដែលមិនអាចចូលរួមនៅក្នុងសង្គមបានទេទោះបីជាយើងអាចនឹងរស់រៀនមានជីវិតប៉ុន្តែអរិយាប័ត្រនិងរបៀបនៃការរស់នៅរបស់យើងដូចសត្វអញ្ចឹងឃើញណាអញ្ចឹងការរស់នៅក្នុងសង្គមការបញ្ចូលគាត់ទៅក្នុងសង្គមមួយដែលមានសិលធម៌មានសុជីវធម៌ត្រឹមត្រូវជាផ្នែកមួយដែលជួយឲ្យគាត់មានការវិវត្តល្អអាប់ពេទីនមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាប់ពេទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម